listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទអានជីថាវសូមជម្រាបសួរលោកអ្នកនាងប្រិយមិត្តស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីចា៎នាងខ្ញុំខែសុណងក៏សូមជម្រាបសួរលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសៅរ៍5កើតខែមករាឆ្នាំអាសាញ់បញ្ញស័កពុទ្ធសករាជ2557ដែលត្រូវនៅថ្ងៃទី7ខែធ្នូគ្រិស្តសករាជ2013ចា៎ជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃមន្ត្រីការបរទេសទៅជួបកងកម្លាំងការពារព្រំដែនព្រះវិហារពន្យល់អំពីការសម្រេចរបស់តុលាការក្រុងឡាអេអ្នកហែក្បួនទិវាសិទ្ធិមនុស្ស10ធ្នូត្អូញត្អែពីការរំខានរបស់អាជ្ញាធរនិងព័ត៌មានផ្សេងទៀតចាជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពុស្ដាប្រមុខការទូតកម្ពុជាលោកឧបនាយករដ្ឋមន្ត្រីហៅណាំហុងបានចុះជួបជាមួយកងកម្លាំងប្រដាប់អាវុធការពារព្រំដែនប្រាសាទព្រះវិហារប្រមាណ 2000 នាក់នៅព្រឹកថ្ងៃសៅរ៍ទី7ខែធ្នូនៅទីបញ្ជាការកងអង្គរៈប្រចាំទិសព្រះវិហារស្ថិតក្នុងឃុំកន្ទួតស្រុកជាំខ្សាននេះគឺជាការចោះជួបលើកដំបូងហើយរបស់មន្ត្រីការទូតជាន់ខ្ពស់បន្ទាប់ពីតុលាការអន្តរជាតិទីក្រុងឡាអេបានសម្រេចបកស្រាយសាលក្រមតុលាការរឿងព្រះវិហារនេះឡើងវិញកាលពីឆ្នាំ1962តុលាការនេះបានសម្រេចឲ្យកម្ពុជាឈ្នះនិងបានបញ្ជាឲ្យភាគីថៃដកកងទ័ពចេញពីតំបន់ជុំវិញប្រាសាទដែលកំណត់ដោយផែនទីឧបសម្ព័ន្ធមួយនៃសាលដីកានេះក្នុងគ្រាជួបសំណេះសំណាលនោះលោកហៅណាំហុងបានពន្យល់ពីផែនដីដែលគ្របដណ្ដប់ដោយផែនទីឧបសម្ព័ន្ធមួយចាអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍ផ្ទាល់ពីខេត្តព្រះវិហារដូចតទៅចាលោកអ្នកនាងស្ដាប់ជាទីមេត្រីចាលោកឧបនាយករដ្ឋមន្ត្រីហៅណាំហុងបានចង្អុលបង្ហាញកងកម្លាំងរក្សាព្រំដែនពីផែនទីឧបសម្ព័ន្ធមួយនៃសាលដីការបស់តុលាការក្រុងឡាអេដែលបញ្ជាក់ថាតំបន់ប្រទាញប្រទង់ជាច្រើននៅខាងមុខប្រាសាទព្រះវិហារគឺស្ថិតនៅក្នុងដែនអធិបតេយ្យរបស់កម្ពុជាតំបន់ទាំងនោះរួមទាំងតំបន់វាលឥន្ទ្រីវត្តកែវសិក្ខាគិរីស្វារៈនិងតំបន់ដែលកំពុងសម្របសម្រួលកម្លាំងរវាងកម្ពុជានិងថៃមួយចំនួនទៀតលោកហៅណាំហុងបញ្ជាក់ទៀតថាបើទោះជាយ៉ាងណាក៏ដោយសាលដីការបស់តុលាការអន្តរជាតិទីក្រុងឡាអេពុំបានបញ្ជាក់ច្បាស់លាស់ពីតំបន់ភ្នំទ្រាប់ឡើយប៉ុន្តែបើតាមការសិក្សាពីភាគីកម្ពុជាចំពោះផែនទីឧបសម្ព័ន្ធមួយនោះលោកហៅណាំហុងជឿថាភ្នំទ្រាប់គឺស្ថិតនៅក្នុងដែនអធិបតេយ្យរបស់កម្ពុជាលោកហៅណាំហុងបានលើកឡើងថាកាលពីឆ្នាំ1962ចៅហ្វាយខេត្តម្នាក់បានបញ្ជាក់ប្រាប់តុលាការក្រុងឡាអេថាភ្នំទ្រាប់ពុំស្ថិតនៅក្នុងខេត្តព្រះវិហារហេតុនេះទើបតុលាការពុំបានបញ្ជាក់ពីចំណុចនេះបើតាមលោកហៅណាំហុងមកដល់ពេលនេះបើទោះបីជាភាគីថៃមិនទាន់ដកទ័ពចេញក៏ពិតមែនក៏ភាគីខ្មែរបានទទួលជោគជ័យមួយជំហានរួចជាស្រេចលោកថាកម្ពុជានឹងបន្តចរចាឲ្យភាគីថៃអនុវត្តតាមការបង្គាប់របស់តុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេចាចំណែកនាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងក៏បានបញ្ជាក់នៅព្រឹកថ្ងៃទី2ខែធ្នូនេះដែរថាស្ថានភាពនៅតាមព្រំដែនខ្មែរថៃនៅតំបន់ប្រាសាទព្រះវិហារគឺមិនប្រែប្រួលឡើយយ៉ាងណាលោកបញ្ជាក់ថាតំបន់ភ្នំទ្រាប់ចាក់ច្រែងនិងតាថាវគឺភាគីខ្មែរកំពុងឈរជើងលោកថានៅគ្រាដែលភាគីថៃមិនព្រមដកទ័ពនេះគឺភាគីកម្ពុជាមានតែពង្រឹងលេនដ្ឋាននិងពង្រឹងកម្លាំងត្រៀមប្រុងប្រយ័ត្នជាប់ជានិច្ចកម្មវិធីចុះជួបកងកម្លាំងប្រដាប់អាវុធនៅព្រំដែនប្រាសាទព្រះវិហារនេះបានបញ្ចប់ដោយលោកឧបនាយករដ្ឋមន្ត្រីហៅណាំហុងបានផ្ដល់នូវអំណោយមួយចំនួនទៅដល់កងកម្លាំងការពារព្រំដែនចាត់តាក់ទងទៅនឹងស្ថានភាពនៅលើប្រាសាទព្រះវិហារឯនោះវិញយើងសង្កេតឃើញថាពេលនេះក៏មានភ្ញៀវទេសចរចេញចូលហូហែទៅលេងប្រាសាទនេះដែរហើយចំណែកកងទ័ពដែលប្រចាំការនៅលើប្រាសាទព្រះវិហារនោះគឺពួកគាត់កំពុងប្រឈមទប់ទល់នឹងអាកាសធាតុត្រជាក់ពួកគាត់ក៏បានត្អូញត្អែពីបញ្ហាខ្វះខាតស្បៀងអាហារបើទោះបីជាពេលនេះពួកគាត់ទទួលបានរបបចំណីអាហារនៅរៀងរាល់3ថ្ងៃម្ដងក៏ដោយចា៎នាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តព្រះវិហារក្រុមអ្នកហែក្បួនសម្រាប់ទិវាសិទ្ធិមនុស្ស10ធ្នូពីតាមបណ្ដាខេត្តនៃតំបន់គោលដៅអះអាងថាពួកគេតែងត្រូវបានរំខានជាដរាបនៅតាមបណ្ដាវត្តនីមួយៗ
ក្រុមដែលចូលរួមហែក្បួនបានអះអាងថាការយាយីភាគច្រើនគឺពីសំណាក់មន្ត្រីនគរបាលនិងគណៈកម្មការនៅតាមវត្តដែលបញ្ជាឲ្យព្រះសង្ឃចាក់សោនិងបិទទ្វារមិនអនុញ្ញាតឲ្យពួកគេស្នាក់នៅចាលោកមុំមនីរតមានសេចក្តីរាយការណ៍ក្រុមបណ្ដាញសហគមន៍មានប្រសង់និងប្រជាពលរដ្ឋដែលហែក្បួនធម្មយាត្រាសិទ្ធិយាត្រាសម្រាប់ទិវាសិទ្ធិ10ធ្នូចោទប្រកាន់ថាអាជ្ញាធរនិងមន្ត្រីធម្មការនិងសាសនានៅតាមវត្តនៃតំបន់គោលដៅនីមួយៗគឺជាអ្នកដែលបញ្ជានឹងនៅពីក្រោយខ្នងចំពោះការរារាំងមិនអនុញ្ញាតឲ្យក្រុមហែក្បួនសិទ្ធិយាត្រានិងធម្មយាត្រាបានស្នាក់នៅក្នុងវត្តលោកវ៉ាន់ពៅប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងជាអ្នកដឹកនាំការហែក្បួនប្រចាំទិសផ្លូវជាតិលេខ6ពីកំពង់ធំមកភ្នំពេញនិយាយថាតាមគម្រោងក្បួននឹងត្រូវស្នាក់នៅវត្តក្តីចាស់ស្ថិតក្នុងខេត្តកណ្ដាលយ៉ាងណាក៏ដោយលោកវ៉ាន់ពៅមិនរំពឹងថាអាចទៀងទាត់ទេព្រោះក្រុមហែក្បួនតែងត្រូវបានរារាំងចំពោះការស្នាក់នៅពីមន្ត្រីនគរបាលនិងអាជ្ញាធរក្នុងតំបន់ជានិច្ចលោកវ៉ាន់ពៅបន្តថាកាលពីយប់ថ្ងៃទី6ធ្នូមានទូរស័ព្ទចំនួន5គ្រឿងនិងលុយប្រមាណ20,000រៀលរបស់អ្នកហែក្បួនត្រូវចោរលួចនៅស្រុកបាធាយខេត្តកំពង់ចាមហើយយប់មិញមានរឿងដីទៅវត្តធានចោរលួចទូរស័ព្ទលុយអស់យប់មិញហើយលុយគ្រប់ទៅជាង20,000រៀលចំណែកប្រដេជគុណកែវសមាលីព្រះអង្គមានធរៈដីកាពីទីដង្ហែក្បួនផ្លូវជាតិលេខ3ខេត្តកំពតថាក្រុមអ្នកដង្ហែក្បួនតែងជួបឧបសគ្គជាដរាបដោយការរំខានមិនឲ្យស្នាក់នៅតាមវត្តជានិច្ចព្រះអង្គបន្តថានៅថ្ងៃត្រង់សម្រាប់ថ្ងៃទី7ធ្នូមន្ត្រីគណៈកម្មការវត្តជួតនារាមនិងមន្ត្រីធម្មការសាសនាខេត្តកំពង់ស្ពឺបានចុះរារាំងព្រះសង្ឃពុំអនុញ្ញាតឲ្យចូលឆានចង្ហាន់ក្នុងវត្តទេជាងនេះទៀតក្រុមអ្នកដង្ហែក្បួនក៏ពុំទាន់អាចកំណត់គោលដៅដើម្បីបានស្នាក់នៅនោះដែរព្រោះចំណុចដែលថាប្រុងនឹងស្នាក់នៅតែងត្រូវរំខានស្ថិតក្នុងខេត្តកំពង់ស្ពឺផ្លូវជាតិលេខ3ហ្នឹងគឺវត្តមួយឈ្មោះថាវត្តជួតនារាមហ្នឹងបានមន្ទីរធម្មការសាសនាបានរៀបរៀងឲ្យព្រះសង្ឃបិទទ្វារចាក់សោដើម្បីមិនឲ្យក្បួនធម្មយាត្រាចូលដោយឡែកផ្លូវជាតិលេខ5ពីខេត្តពោធិ៍សាត់ផ្លូវជាតិលេខ1ខេត្តស្វាយរៀងនិងផ្លូវជាតិលេខ4ខេត្តកំពង់ស្ពឺគឺមានបញ្ហាប្រហាក់ប្រហែលនឹងផ្លូវជាតិលេខ3និងផ្លូវជាតិលេខ6ដែរកាលពីព្រលប់ថ្ងៃទី5ក្រុមអ្នកហែក្បួនសម្រាប់បិទផ្លូវជាតិលេខ5ក្នុងទីរួមខេត្តកំពង់ឆ្នាំងប្រឆាំងនឹងការបិទរបងទ្វារវត្តមិនអនុញ្ញាតឲ្យស្នាក់នៅចំណែកខេត្តកំពង់ស្ពឺកាលពីព្រលប់ថ្ងៃទី6ព្រះសង្ឃនិងប្រជាពលរដ្ឋក៏បានបិទផ្លូវជាតិលេខ4ដូចនេះដែរជាថ្នូរនឹងការបានស្នាក់នៅក្នុងវត្តនៅទីនោះទាំងមន្ត្រីនគរបាលនិងជំនាញពាក់ព័ន្ធតែងឆ្លើយតបវិញថាពួកគេបានទទួលបទបញ្ជាពីថ្នាក់លើក្នុងការចុះអនុវត្តផែនការនេះប៉ុន្តែលោកផៃស៊ីផានមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបដិសេធថារដ្ឋាភិបាលពុំដែលបញ្ជាឲ្យមានការបិទគប់បញ្ហាដូចនេះឡើយលោកបន្តថាផ្ទុយទៅវិញពួកគេគឺជាក្រុមដែលរដ្ឋាភិបាលចាត់ទុកថាគឺជាផ្នែកមួយដែលចាំបាច់ទទួលខុសត្រូវលោកផៃស៊ីផានទម្លាក់ការទទួលខុសត្រូវចំពោះបញ្ហានេះទៅលើថ្នាក់មូលដ្ឋានព្រោះពួកគេគឺជាអ្នកដោះស្រាយដោយផ្ទាល់ហើយម្យ៉ាងថាតើក្រុមអ្នកដែលហែក្បួនទាំងអស់មានលិខិតអនុញ្ញាតត្រឹមកម្រិតណាក្នុងការស្នាក់នៅអញ្ចឹងបានន័យថាផែនការពីលើគឺអត់មានបានដាក់ផែនការទៅដើម្បីរាំងអត់មានទេអត់មានផែនការទេអានេះជាកម្មសិទ្ធិផ្ទាល់របស់វត្តហើយអ្នកម្ចាស់កម្មសិទ្ធិករនេះគឺដែលចៅអធិការនៅតាមវត្តមួយៗហ្នឹងឯងដូច្នេះអ្នកណាក៏ដោយដែលចង់ទៅធ្វើមានកម្មភាពនៅវត្តត្រូវតែសុំការអនុញ្ញាតដែលព្រះចៅអធិការហ្នឹងឯងខ្ញុំមិនដឹងថាតើមានការសុំជាលាយអក្សរប្រមាណព្រះអង្គនឹងការទាំងហេតុធម្មយាត្រានឹងទេតាមការកំណត់ក្រុមទាំង5នៃផ្លូវជាតិសំខាន់នឹងមកដល់ភ្នំពេញមុនថ្ងៃ10ធ្នូចំណែកតំណាងក្រុមនីមួយៗបានបញ្ជាក់ថាគិតមកដល់ពេលនេះចំនួនអ្នកចូលរួមហែក្បួនមានកំណើនកើនឡើងជាង5ថ្ងៃមុនចំណែកចម្ងាយផ្លូវនៅតាមតំបន់គោលដៅនីមួយៗនៅសល់ប្រហែលជាង40គីឡូម៉ែត្រទៀតនឹងមកដល់រាជធានីភ្នំពេញខ្ញុំម៉មនីរតវិទ្យុអាស៊ីសេរីភ្នំពេញចាលោកនាងស្ដាប់ជាទីមេត្រីនៅឯខេត្តសៀមរាបឯនេះវិញមន្ត្រីសាលាខេត្តសៀមរាបកំពុងជជែកតទល់គ្នាលើបញ្ហាជាច្រើនជាមួយតំណាងគណៈបកសង្គ្រោះជាតិដែលគ្រោងនឹងធ្វើបាតកម្មអហិង្សានៅថ្ងៃទី10ខែធ្នូខាងមុខការជជែកតទល់គ្នាយ៉ាងតឹងតែងនេះត្រូវបានអាជ្ញាធរអះអាងថាគឺដើម្បីធានាឲ្យខេត្តសៀមរាបមានសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិចាលោកហងសៅយុទ្ធមានសេចក្តីរាយការណ៍មន្ត្រីសាលាខេត្តសៀមរាបកំពុងព្រួយបារម្ភខ្លាចក្រែងគណៈបក្សសង្គ្រោះជាតិដែលនឹងធ្វើបាតកម្មអហិង្សានៅថ្ងៃទី10ធ្នូខាងមុខដង្ហែក្បួនទៅមុខបរិវេណនៃប្រាសាទអង្គរវត្តនឹងធ្វើឲ្យប៉ះពាល់ដល់ភ្ញៀវទេសចរបរទេសជាច្រើនមកទស្សនាទីនោះអភិបាលខេត្តសៀមរាបគឺលោកខឹមប៊ុនសុង
លោកបានមានប្រសាសន៍ក្នុងពិធីជួបសំណេះសំណាលជាមួយក្រុមអាជីវករពាណិជ្ជករនៅក្នុងក្រុងសៀមរាបដើម្បីរៀបចំកែលម្អសោភ័ណភាពក្រុងកាលពីថ្ងៃសុក្រទី6ខែធ្នូថាអាជ្ញាធរខេត្តសៀមរាបបានសុខចិត្តអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិធ្វើមីទីងនៅថ្ងៃទី10ធ្នូខាងមុខព្រមទាំងអនុញ្ញាតឲ្យដើរដង្ហែជាក្បួននៅតាមដងផ្លូវនានាក្នុងទីក្រុងសៀមរាបទាំងមូលក៏ប៉ុន្តែមិនត្រូវហែកក្បួនទៅកាន់តំបន់បេតិកភណ្ឌពិភពលោកទេលោកខឹមប៊ុនសុងបានបញ្ជាក់ថាប្រសិនបើគណៈបក្សសង្គ្រោះជាតិហែកក្បួនបាតកម្មទៅអង្គរវត្តនោះគឺធ្វើឲ្យរំខានដល់ភ្ញៀវទេសចរអន្តរជាតិជាច្រើនព្រមទាំងធ្វើឲ្យគេចង្អៀតចង្អល់ផងនៅពេលដែលគេមកកម្ពុជាដើម្បីភាពសប្បាយយើងមិនមើលការងារដែលគេខំជួយយើងជាអន្តរជាតិប្រជាជនលើពិភពលោកគេចូលរួមជាមួយយើងហើយយើងទៅធ្វើឲ្យប្រជាជនពិភពលោកគេចង្អៀតចង្អល់ជាមួយយើងក្នុងនាមទៅរំខានគេធ្វើអីចូលតំបន់ដែលចង់ហែដើម្បីបង្អួតថាគណៈបកយើងវាមិនហែទៅតាណាប្រជាជនខ្មែរយើងមាននៅចាំទទួលលោកហែទៅឬក៏ចាំបាច់ទៅហែទៅឲ្យអន្តរជាតិគេថ្កោលទោសរដ្ឋាភិបាលកម្ពុជាបានអស់ចិត្តឬក៏ហែទៅដើម្បីបំផ្លាញភ្ញៀវទេសចរនៅខេត្តសៀមរាបបានខ្លួនអស់ចិត្តអាជ្ញាធរខេត្តសៀមរាបបានអះអាងថាគេនៅតែជជែកនឹងទទូចយ៉ាងតឹងតែងដោយសុំឲ្យគណៈបក្សសង្គ្រោះជាតិកុំហែក្បួនបាតកម្មទៅអង្គរវត្តនៅថ្ងៃទី10ធ្នូចំណែកគណៈបក្សសង្គ្រោះជាតិបានឆ្លើយតបថាគេធ្លាប់ជជែកអំពីការធ្វើបាតកម្មជាច្រើនលើកមែនក៏ប៉ុន្តែគណៈបក្សសង្គ្រោះជាតិមិនដែលនិយាយថានឹងហែក្បួនទៅអង្គរវត្តដោយអ្វីដែលអាជ្ញាធរបានលើកឡើងនោះទេតំណាងរាស្ត្រមណ្ឌលសៀមរាបអ្នកស្រីកែសវណ្ណរតន៍បានមានប្រសាសន៍ថាគណៈបក្សសង្គ្រោះជាតិមានគម្រោងប្រមូលផ្ដុំនិងធ្វើមីទីងនៅឯតំបន់អង្គរខ្ជុងយូរួចហើយនឹងដង្ហែក្បួនចេញមកតាមផ្សារលើកាត់ទៅតំបន់ផ្សារចាស់ផ្សារកណ្ដាលទៅជួបជុំគ្នានៅព្រះអង្គជ័យព្រះអង្គចំបន្ទាប់មកនឹងត្រឡប់ចូលទៅទីស្នាក់ការប៉ុណ្ណោះមិនមានគម្រោងហែក្បួនបាតកម្មទៅតំបន់អង្គរវត្តទេអ្នកស្រីកែសវណ្ណរតន៍បានបញ្ជាក់ថាអាជ្ញាធរមិនគួរព្រួយបារម្ភចំពោះការសម្ដែងមតិអហិង្សារបស់គណៈបក្សសង្គ្រោះជាតិដែលក្រុងនឹងធ្វើនៅថ្ងៃទី10ធ្នូនោះពេកទេអ្នកណាក៏ដឹងដែរថ្ងៃទី10នេះមិនមែនរឿងធម្មតាទេនៅលើពិភពលោកគេធ្វើទិវាសិទ្ធិមនុស្សហ្នឹងហើយភ្ញៀវទេសចរជនជាតិបរទេសភាគច្រើនគេដឹងអំពីបញ្ហាហ្នឹងហើយអ្វីដែលធ្វើឲ្យប៉ះពាល់ទេសចរគឺមិនមែនតាក់ទងទៅនឹងការសម្ដែងមតិប្រទេសប្រជាធិបតេយ្យគេយល់ច្បាស់ណាប៉ុន្តែបើស្គាល់គឺដោយសារអាជ្ញាធរខ្លួនឯងជាអ្នកបង្កឲ្យមានបញ្ហាបើសិនជាអាជ្ញាធរកុំបង្កឲ្យមានរឿងអីកើតឡើងទេព្រោះយើងបានប្រកាសឲ្យថាយើងធ្វើដោយអហិង្សាអញ្ចឹងកុំឲ្យវាមានការប៉ះពាល់អាជ្ញាធរការពារសម្រាប់ស្នប់ជូនស្បតកទៅអង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលជាច្រើនអង្គភាពបានឲ្យដឹងថាគេបានប្រុងប្រៀបដើម្បីតាមឃ្លាំមើលបាតកម្មអហិង្សារបស់គណៈបក្សសង្គ្រោះជាតិដែលក្រុងនឹងធ្វើនៅថ្ងៃទី10ធ្នូខាងមុខតំណាងគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តសៀមរាបបានឲ្យដឹងថាបាតកម្មអហិង្សាដែលគេក្រុងនឹងធ្វើនោះគឺអាចមានមនុស្សប្រមាណ 10,000 នាក់ត្រៀមចូលរួមខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលជម្រាបជូនដល់នាងខ្ញុំខែសុណងនៅពេលនេះសូមបញ្ចប់តែប៉ុណ្ណេះចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះលោកនាងនឹងបានស្ដាប់កិច្ចពិភាក្សារបស់វិទ្យុអាស៊ីសេរីក្រោមប្រធានបទស្ដីអំពីការឡើងថ្លៃទំនិញនិងផលប៉ះពាល់និងដំណោះស្រាយចាកម្មវិធីនេះគឺសម្របសម្រួលដោយលោកទីនសាការីយ៉ានិងលោកអានស៊ីថាវដូចតទៅសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីគោរពរាប់អាននៅយប់ថ្ងៃទី7ធ្នូនេះគឺយើងមានកិច្ចពិភាក្សាពិសេសដែលយើងនឹងជជែកគ្នាអំពីបញ្ហាឡើងថ្លៃទំនិញប្រើប្រាស់គ្រប់ប្រភេទនៅពេលបច្ចុប្បន្នផលប៉ះពាល់និងការដោះស្រាយបាទនៅក្នុងកិច្ចពិភាក្សានៅពេលនេះគឺខ្ញុំបាទទីនសាការីយ៉ានិងលោកអានស៊ីថាជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះហើយវាគ្មិនដែលនឹងជជែកគ្នាទៅលើប្រធានបទនេះគឺមានលោកស្រីចន្ទធីលោកជាប្រធានស្ដីទីសមាគមសេដ្ឋកិច្ចកម្ពុជានិងអ្នកស្រីកឹមណាត់អាសាអ្នកស្រីជាអតីតនិពន្ធនាយិកាទស្សនាវដ្តីសេដ្ឋកិច្ចថ្ងៃនេះហើយសប្តាហ៍ថ្ងៃអ្នកស្រីជានាយិកាប្រតិបត្តិនៃសម្ព័ន្ធភាពកម្ពុជា ដើម្បីតម្លាភាពចំណូលធនធានបាទសូមជម្រាបសួរលោកស្រីទាំងពីរបាទ
បាទដូចលោកនាងបានស្ដាប់មកអញ្ចឹងគឺនៅពេលបច្ចុប្បន្ននេះគឺទំនិញឡើងថ្លៃគឺធ្វើឲ្យប៉ះពាល់ទៅដល់ជីវភាពរបស់ប្រជាពលរដ្ឋបាទបញ្ហាខ្ញុំសូមបកគលនីតិលោកអានសិដ្ឋាបាទដើម្បីចាប់ផ្ដើមកិច្ចពិភាក្សានេះខ្ញុំសូមចាប់ផ្ដើមសំណួរសួរទៅវាគ្មិនកិត្តិយសយើងតែម្ដងសំណួរដំបូងដែលខ្ញុំចង់ផ្ដោតនឹងខ្ញុំចង់សួរទៅលោកស្រីចន្ទធីតើតាមអង្គការអង្កេតរបស់លោកតាមការស្រាវជ្រាវបញ្ហាឡើងថ្លៃទំនិញនឹងវាជាប់ពាក់ព័ន្ធនឹងកត្តាអ្វីខ្លះនៅប្រទេសកម្ពុជាយើងបាទសូមអញ្ជើញលោកស្រីចន្ទធីបាទសូមអរគុណលោកស៊ីថាហើយសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាតាមការតាមដានរបស់ខ្ញុំឃើញថាមានកត្តា3យ៉ាងបាទខ្ញុំចាប់ផ្ដើមទី1ប្រហែលជាប្រហែលសប្តាហ៍មុននេះប្រិយមិត្តអ្នកស្ដាប់និងអស់លោកស្រីបានជ្រាបហើយគឺថារដ្ឋាភិបាលបានបញ្ជាឲ្យខាងពន្ធដារអង្គភាពពន្ធដារហ្នឹងគឺថាកែតម្រង់ឲ្យបានក្នុងរយៈពេល60ថ្ងៃកុំឲ្យមានបញ្ហាបាត់បង់រឿងការប្រមូលពន្ធអីឡាក់បាទខាងពន្ធដារឬក៏ខាងស្ថាប័នគយខាងកយបាទខាងកយហ្នឹងអ្នកដែលត្រូវដកហូតយកពន្ធនាំចូលណាបាទហើយខ្ញុំនឹងវិភាសារឿងមួយម្ដងហើយទី2ដែលតាមការសង្កេតតាមដានរបស់ខ្ញុំវាពាក់ព័ន្ធទៅនឹងការរំជើបរំជួលនៅឯខាងប្រទេសថៃហើយទី3ជាព័ត៌មានពីសាធារណជនគាត់ត្អូញត្អែថារដ្ឋាភិបាលបានបង្កើនពន្ធនាំចូលប៉ុន្តែខ្ញុំដូចជាមិនបានឮប្រកាសតាក់ទងរឿងហ្នឹងទេហើយខ្ញុំនិយាយពីរឿងទី1តាក់ទងទៅនឹងការទាមទារឲ្យខាងពន្ធកយហ្នឹងកែតម្រង់បាទរយៈពេល60ថ្ងៃខ្ញុំគិតថាប្រហែលជាកាលពីមុនកន្លងមកមានមន្ត្រីកយគាត់ខលខូចសុំកលុំជាមួយអ្នកនាំចូលមិនស្របច្បាប់ហ្នឹងអញ្ចឹងគាត់កិច្ចពន្ធដល់កិច្ចពន្ធគាត់មានទំនិញយកមកលក់ក្នុងតម្លៃមួយអត់ដាក់បញ្ចូលនៅការគិតពន្ធកយហ្នឹងទេបាទអាហ្នឹងរឿងមួយឬក៏អ្នកនាំចូលមានច្បាប់ត្រឹមត្រូវប៉ុន្តែក៏គាត់កិច្ចពន្ធដែរបាទហើយដល់អញ្ចឹងគាត់លក់ក្នុងតម្លៃមួយមិនដាក់បញ្ចូលពន្ធទេប៉ុន្តែខាតយើងទាំងអស់គ្នាបាទអ្នកប្រើក៏ខាតអ្នកផលិតក្នុងស្រុកពាក់ព័ន្ធនឹងទំនិញអស់ហ្នឹងក៏ខាតរដ្ឋាភិបាលយើងក៏ខាតហើយលុយដែលគាត់បានហ្នឹងគឺថាប្រមូលចូលហៅប៉ៅអ្នករត់កិច្ចពន្ធហើយនឹងមន្ត្រីខលខូចខាងពន្ធកយហ្នឹងបាទខ្ញុំបាច់ឧទាហរណ៍ពិស្ដារទេហ្នឹងក៏ខ្លាចអស់ពេលច្រើនហើយដល់តែឥឡូវទៀមរដ្ឋាភិបាលជំរុញឲ្យគាត់គ្រប់គ្រងឲ្យបានល្អកុំឲ្យធ្លុះធ្លាយអញ្ចឹងខាងមន្ត្រីខលខូចហ្នឹងគាត់លែងហ៊ានប្រព្រឹត្តអ្នកកិច្ចពន្ធក៏មិនហ៊ានខ្លាចបញ្ហាដល់អញ្ចឹងបរិមាណផ្គត់ផ្គង់ធ្លាក់លែងនាំចូលបានបរិមាណផ្គត់ផ្គង់ថយរីឯបរិមាណតម្រូវការក្នុងរយៈពេលខ្លីនេះគឺថានៅថេរដល់អញ្ចឹងកាលណាបើយើងនិយាយអំពីទីផ្សារសេរីកាលណាការផ្គត់ផ្គង់ថយតម្រូវការនៅដដែលឬក៏ឡើងតម្លៃគឺដាច់ខាតត្រូវតែឡើងហើយបាទអាហ្នឹងមួយហើយទី2តាក់ទងនឹងការរំជើបរំជួលនៅប្រទេសថៃបើយើងសង្កេតមើលថាទំនិញភាគច្រើននាំចូលមកទីផ្សាររបស់ប្រទេសកម្ពុជាហ្នឹងគឺមកពីខាងប្រទេសថៃច្រើនតែយ៉ាងណាក៏យើងសង្កេតឃើញថាមានការនាំចូលពីប្រទេសវៀតណាមពីប្រទេសចិនពីកូរ៉េពីអីពីពួកខ្ញុំធ្លាប់ដើរផ្សារណាឃើញខ្ញុំសង្កេតឃើញបាទហើយបើសិនជារំជើបរំជួលនៅប្រទេសថៃការនាំចូលពីប្រទេសថៃនោះវាអខានហើយពីព្រោះថាសង្វាក់ផលិតកម្មនៅប្រទេសថៃត្រូវរំខានដល់ការផលិតហើយនឹងការដឹកជញ្ជូនផ្សេងៗដើម្បីនាំចូលមកប្រទេសកម្ពុជាហ្នឹងក៏ត្រូវរំខានតាក់ទងនឹងទំនិញត្រូវនាំចូលពេលហ្នឹងគេថាបរិមាណផ្គត់ផ្គង់ថយហើយទំនិញដែលត្រូវការនៅដដែលតម្លៃត្រូវឡើងហើយបាទហើយប្រសិនបើមានទំនិញមកពីវៀតណាមមកពីចិនហើយអាចជំនួសបាននៅក្នុងរយៈពេលចំពោះមុខអាចថាវាធ្លាក់ចុះថ្លៃវិញប៉ុន្តែអានឹងអាស្រ័យទៅតាមការរៀបចំរវាងអ្នកនាំចូលនិងអ្នកផ្គត់ផ្គង់ខាងប្រទេសផ្សេងៗហ្នឹងទី3គឺយើងនិយាយអំពីការព្រួយបារម្ភហើយសាធារណជនហើយខ្ញុំដឹងថាមានសារព័ត៌មានខ្លះក៏បានលើកដែរថារដ្ឋាភិបាលបានយកពន្ធច្រើនថែទៀតបាទខ្ញុំមិនច្បាស់ដែររឿងហ្នឹងពីព្រោះអត់មានឮឃើញប្រកាសអីស្ដាប់ឮអីតាក់ទងរឿងហ្នឹងទេប៉ុន្តែខ្ញុំគិតថាបើសិនបើជារដ្ឋាភិបាលបង្កើនពន្ធដើមមែនក៏ដាច់ខាតរដ្ឋាភិបាលអនុលោមទៅតាមក្របខ័ណ្ឌ WTO ហើយក្របខ័ណ្ឌអាស៊ានដែរយើងអត់ចេះតែតម្លើងអីផ្ដេសផ្ដាស់នាំចូលពីព្រោះវាប៉ះពាល់
នឹងទំនិញកាលណាបើយើងតម្លើងប្រែផ្ដាស់យើងបង្កឲ្យមានហៅថារបាំងពាណិជ្ជកម្មបាទរបាំងពាណិជ្ជកម្មអញ្ចឹងប្រទេសដទៃឧទាហរណ៍ទៅថៃអញ្ចឹងគាត់ឬក៏វៀតណាមគាត់អាចសងសឹកនឹងយើងវិញគាត់មិនឲ្យទំនិញយើងនាំចូលទៅគាត់ឡាក់ណាឬក៏គេប្តឹងទៅ WTO អីទៅដោះស្រាយឡាក់ណាតែបើសិនជាមានការតម្លើងពន្ធមែនគឺថាអាចមានរឿង4យ៉ាងហើយអ្នកពាក់ព័ន្ធហ្នឹងក៏ថាមាន3សំខាន់ខ្ញុំនិយាយតែនៅក្នុងប្រទេសយើងខ្ញុំអត់និយាយពាក់ព័ន្ធជាមួយនឹងអ្នកផលិតនៅក្នុងប្រទេសគេដែលត្រូវនាំចូលមកយើងទេដែលត្រូវពាក់ព័ន្ធណាទី1បើមានការតម្លើងពន្ធមែនប្រជាជនអ្នកប្រើប្រាស់ទូទៅគឺថាប៉ះពាល់ខាតបង់ប្រយោជន៍ទី2អ្នកដែលចំណេញហ្នឹងគឺថាផលិតករបាទហើយទី3រដ្ឋាភិបាលនឹងបានពន្ធចូលដើម្បីការប្រើប្រាស់ការអភិវឌ្ឍជាតិហើយទី4គឺថាការខាតបង់ងាប់ស្ដោកតែម្ដងសម្រាប់សង្គមគឺថាអត់មានភ្នាក់ងារសេដ្ឋកិច្ចណាអាចច្បាមយកអាផលនឹងបានទេបាទបច្ចេកទេសថា dead weight loss ហើយទី1តកតងទៅនឹងការខាតបង់អ្នកប្រើប្រាស់ប្រសិនបើអ្នកប្រើប្រាស់ហ្នឹងជាអ្នកក្រនឹងជាបញ្ហាបាទពីព្រោះប្រជាជនឧទាហរណ៍ថាទំនិញតកតងនឹងគ្រឿងឧបភោគបរិភោគគ្រឿងទេសណាប្រសិនណាទំនិញអស់ហ្នឹងឡើងថ្លៃឡើងដោយសារពន្ធមែនប្រជាជនយើងដែលមានប្រាក់ចំណូលតិចហើយមន្ត្រីរាជការយើងកម្មករយើងដែលមានប្រាក់បៀវត្សតិចហ្នឹងក៏គាត់ប៉ះពាល់ហើយពីព្រោះថាអំណាចទឹកប្រាក់នៃការទិញរបស់គាត់នៅដដែលក្នុងរយៈពេលចំពោះមុខនេះវាអត់ឡើងទៅណាទេហ្នឹងរឿងហ្នឹងហើយបើសិនបើទី2តាក់ទងទៅនឹងការចំណេញដល់អ្នកផលិតបើសិនជាអ្នកផលិតហ្នឹងជាអ្នកក្រអញ្ចឹងអ្នកក្រគាត់នឹងបានផលទៅវិញទេតែបើសិនជាអ្នកផលិតជាអ្នកដែលមានបានគាត់កាន់កាប់កត្តាផលិតកម្មដែលគាត់មានជាកម្លាំងពលកម្មជាមូលធនឡាក់ហ្នឹងប្រយោជន៍ទៅអ្នកដែលទូធាខ្ញុំឧទាហរណ៍ថាអ្នកផលិតជាប្រជាកសិករក្រីក្រតាក់ទងទៅនឹងស្ករសបាទដាក់ពន្ធឡើងថ្លៃតម្លៃអញ្ចឹងអ្នកប្រើប្រាស់គាត់អាចទិញស្ករត្នោតជំនួសតែអញ្ចឹងអ្នកណាផលិតស្ករត្នោតគឺប្រជាកសិករយើងអញ្ចឹងបានផលទៅប្រជាកសិករឧទាហរណ៍មួយហើយបើរដ្ឋាភិបាលយកពន្ធគឺគោលដៅដើម្បីបង្កើនចំណូលយកចំណូលទៅអភិវឌ្ឍប្រទេសជាតិឬក៏ទូទាត់សងថ្លៃសេវាបំណុលដែលយើងខ្ចីជំពាក់បរទេសហើយបើយើងអភិវឌ្ឍប្រទេសជាតិគឺដើម្បីកាត់បន្ថយភាពក្រីក្រហើយបើសិនចំណូលបានពីពន្ធហ្នឹងមកពីអ្នកក្រជួយអ្នកក្រវិញយកដូចចេញពីហោប៉ៅមួយទៅហោប៉ៅមួយដដែលចុះដដែលឡើងទេប៉ុន្តែផ្នែកមួយទៀតគេថាធ្វើឲ្យអ្នកផលិតយកថវិកាផ្សេងឬក៏កត្តាផលិតកម្មទៅផលិតពន្ធឡើងថ្លៃហ្នឹងអត់ចំបានថាប្រើប្រាស់អត់ចំទិសដៅឲ្យខាតសេដ្ឋកិច្ចហើយអ្នកប្រើប្រាស់គាត់ត្រូវចំណាយច្រើនគាត់លះបង់ការចំណាយផ្សេងទៀតអត់បានបាទអរគុណដូចលោកស្រីចន្ទធីបានមានប្រសាសន៍មិញចឹងគឺទំនិញឡើងថ្លៃក៏ជាកត្តាមួយដែលមានបញ្ហាច្បូកច្បល់នៅក្នុងប្រទេសថៃដែរខ្ញុំចង់ងាកមកអ្នកស្រីគឹមណាត់អាសាវិញថាដូចជាបញ្ហាឡើងថ្លៃដោយសារតែច្បូកច្បល់នៅប្រទេសថៃបើយើងមើលអំពីជាក់ស្ដែងបបិសកន្លងមកប្រទេសថៃបានធ្វើបាតកម្មអីចឹងថៃអាចទប់អតិផរណារបស់ខ្លួនបានព្រោះទៅវិញនៅពេលច្បូកច្បល់នៅថៃហើយបច្ចុប្បន្នហ្នឹងមកប៉ះពាល់យើងវិញដោយសារហេតុអីបានចឹងបានជាប្រទេសពីរហ្នឹងវាមានលក្ខណៈខុសគ្នាក្នុងការទប់ទល់នៅអតិផរណាបាទចាអរគុណដែលបានផ្ដល់សំណួរហ្នឹងខ្ញុំសូមជាបឋមសូមជំរាបសួរប្រិយមិត្តអ្នក staff តើតើជាមួយអធិបតេយ្យនៅប្រទេសថៃមែនទែនខ្ញុំអត់បានតាមដានចឹងខ្ញុំមិនអាចថាបកស្រាយបានប៉ុន្តែនៅក្នុងប្រទេសយើងអាចគិតថាការគ្រប់គ្រងការនាំចូលគឺវានៅមានកម្រិតអាឡ័យដូចបាទលោកស្រីចន្ទធីបានលើកឡើងគឺការនាំចូលដែលកិច្ចពន្ធវាមានយូរឆ្នាំមកហើយជាក់ស្ដែងគឺនៅក្នុងឆ្នាំ2006ពេលហ្នឹងវិទ្យាស្ថានសេដ្ឋកិច្ចកម្ពុជាគឺបានធ្វើការសិក្សាមួយអំពីផលិតផលមួយដែលនាំចូលគឺស្រាបៀរហើយពេលហ្នឹងបានគាត់រកឃើញហើយថាការកិច្ចពន្ធគឺវាច្រើនហើយពេលហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់ការផ្គត់ផ្គង់នៅក្នុងស្រុកអញ្ចឹងពេលហ្នឹងវាមានអនុសាសន៍មួយថាធ្វើម៉េចឲ្យបន្ថយការនាំចូលដែលកិច្ចពន្ធប៉ុន្តែពេលហ្នឹងវាថយឡើងថ្លៃណាដូចបានលោកចន្ទធីបានបញ្យល់ហើយខ្ញុំគិតថានៅសប្តាហ៍ហ្នឹងគឺពេលហ្នឹងនៅតែអត់ទាន់ដូចថាអត់ទាន់ទប់ស្កាត់ទាំងអស់អញ្ចឹងពេលហ្នឹងវាអាចមាននៅតែ
ចូលមួយចំនួនខ្លះប្រហែលជាតិចជាងមុនប៉ុន្តែនៅតែមានមួយចំនួនខ្លះហើយគឺធម្មតាបើសិនជាបានប្រមូលពូនទាំងអស់វិជាការល្អដោយសារអីចំនួនរដ្ឋឡើងហើយពេលនោះពេលណាដែលចំនួនរដ្ឋឡើងគឺពេលនោះវាអាចធ្វើការប្រើប្រាស់នៅក្នុងការចំណាយថវិការដ្ឋហើយអាចមានការប្រើដើម្បីនៅក្នុងការធ្វើឲ្យមានស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចចឹងពេលនោះអាចមានធនាគារជាតិគាត់អាចមានធ្វើអន្តរកម្មដើម្បីកុំឲ្យស្ថិរអតិផរណាឡើងខ្លាំងពេកប្រទេសជាក់លាក់នៅក្នុងស្រុកយើងគឺយើងប្រើលុយជាដុល្លារនៅព្រំដែនគឺគេប្រើលុយថៃចឹងពេលនោះធនាគារជាតិអត់បានដូចថាកម្រិតការអន្តរកម្មរបស់គាត់គឺនៅទាបឡើយចាដោយសារយើងមានការនាំចូលពីស្រុកគេគឺពេលនោះយើងផ្អែកទៅលើការលើលុយរបស់គាត់ហើយបើសិនជាមានអធិបតេយ្យនៅប្រទេសគាត់គឺពេលនោះវាអាចចូលនៅក្នុងប្រទេសយើងដែរចាបាទសូមអរគុណអ្នកស្រីកឹមណាតសាបាទខ្ញុំក៏ចង់បញ្ជាក់សំណួរមួយទៅអ្នកសេដ្ឋកិច្ចគឺលោកស្រីចន្ទធីដោយអ្នកស្រីកឹមណាតសាបានលើកថាគោលនយោបាយហិរញ្ញវត្ថុរូបិយវត្ថុនោះវាធ្វើឲ្យជាឥទ្ធិពលដល់បញ្ហាទំនិញឡើងថ្លៃខ្ញុំចង់សួរលោកស្រីចន្ទធីថាតើការប្រែប្រួលអត្រាប្តូរប្រាក់នោះវាមានទំនាក់ទំនងយ៉ាងម៉េចធ្វើឲ្យទំនិញឡើងថ្លៃនៅខ្មែរយើងបាទធម្មតាកាលណាបើសិនជារូបិយវត្ថុរបស់ជាតិយើងមានតម្លៃកាន់តែថោកបើយើងផលិតសម្រាប់ការនាំចេញនោះវាងាយបាទយើងនាំចេញបានស្រួលហើយទំនិញរបស់យើងវានឹងថោកបាទប៉ុន្តែបើសិនបើជាយើងនាំចូលទំនិញរបស់គេមកប្រើហើយរូបិយវត្ថុរបស់ជាតិយើងវាថោកហើយប្រាក់បៀវត្សនិងប្រាក់ចំណូលរបស់ប្រជាជនយើងគាត់នៅដដែលទៀត ចឹងបានន័យថាគាត់អត់មានអំណាចទិញគ្រប់គ្រាន់ទេគាត់នឹងខាតបង់អំណាចទិញរបស់គាត់នឹងខាតបង់ហើយដោយលោកស្រីណាតាសាគាត់បានលើកហើយដោយសារថាប្រទេសយើងនិយាយពីសេដ្ឋកិច្ចគឺថាយើងនៅក្នុងស្ថានភាពមួយដុល្លារនិយមមិនមែនដោយសារថារដ្ឋាភិបាលយើងទេគឺទំនុកចិត្តរបស់ប្រជាពលរដ្ឋយើងហើយអ្នកការប្រើប្រាស់រូបិយវត្ថុហ្នឹងដូចតាមព្រំដែនគាត់ប្រើលុយបាតនៅយើងនេះអ្នកខ្លះទៅគាត់ប្រើដុល្លារអីចឹងដល់កណ្ណាប្រើអញ្ចឹងធនាគារជាតិគាត់ចង់ចេញហៅថាអន្តរាគមន៍ដើម្បីសម្រួលតម្លៃរូបិយវត្ថុជាតិនឹងមានការលំបាកលុះត្រាតែធនាគារជាតិនឹងលោកមានដុល្លារច្រើនដើម្បីដាក់ដេញថ្លៃបញ្ចេញមកក្នុងសេដ្ឋកិច្ចទៅគឺថាការផ្គត់ផ្គង់លុយដុល្លារច្រើននៅក្នុងទីផ្សារអញ្ចឹងតម្លៃដុល្លារធៀបនឹងលុយរៀលយើងហើយលោកខាងធនាគារជាតិលោកប្រមូលលុយរៀលចូលទៅវិញតម្លៃលុយរៀលយើងឡើងដល់អញ្ចឹងអាចមានតម្លៃហើយយើងអាចទូទាត់ជាមួយនឹងអតិផរណាលើទំនិញទិញណាបានប៉ុន្តែដោយសារយើងដុល្លារនិយមអញ្ចឹងបានមានការលំបាកសម្រាប់ធនាគារជាតិចាត់វិធានការឧទាហរណ៍ក្នុងករណីមួយហ្នឹងបាទអញ្ចឹងមានន័យថាបើសិនជាដុល្លារធ្លាក់ថ្លៃដុល្លារថោកមានន័យថាអ្នកកាន់លុយខ្មែរហ្នឹងចំណេញដូចជាមន្ត្រីរាជការបាទជាការពិតបើសិនបើជាដុល្លារឥឡូវយើងឧទាហរណ៍ថា4,500 រៀលទិញបាន1ដុល្លារអញ្ចឹងហ៎ដល់អមថាបើដុល្លារនៅក្នុងទីផ្សារវាច្រើន 3,000 រៀលទិញបាន1ដុល្លារអញ្ចឹងប្រាក់បៀវត្សប្រជាបុគ្គលិកមន្ត្រីរាជការកម្មករយើងបើកាន់ជារៀលឬក៏ប្រជាជនយើងលក់ស្រូវអង្គរបន្លែត្រីសាច់បានជារៀលអញ្ចឹងគាត់បានតម្លៃទិញដុល្លារបាន1ដុល្លារជាងបើគាត់មាន 4,500 មិនអញ្ចឹងហ៎ជិត1ដុល្លារ25សេនឧទាហរណ៍កាលមុន 4,500 ទិញបាន1ដុល្លារទេបាទខ្ញុំសូមបញ្ជាក់សំណួរមួយដោយសារតែលោកស្រីនេះបានឆ្លើយមានប្រសាសន៍ហ្នឹងតេតទៅនៅរឿងបច្ចេកទេសបន្តិចខ្ញុំបានទៅតាមផ្សារសួរអ្នកលក់ហើយអ្នកដូរលុយខ្លះគេថាទំនិញឡើងថ្លៃគេដឹងអ្នកខ្លះថាអតិផរណាស្អីគេគាត់អត់ដឹងខ្ញុំចង់បញ្ជាក់លោកស្រីចន្ទធីថាអតិផរណាហ្នឹងចង់មានន័យថាម៉េចហើយនឹងលុយហើមហើយពីរហ្នឹងខុសគ្នាមិនអាចដូចគ្នាយ៉ាងម៉េចដែរមានតំណែងក្នុងគ្នាទេបាទកាលណាយើងនិយាយអំពីអតិផរណាយើងនិយាយអំពីតម្លៃកើនឡើងសម្រាប់សេដ្ឋកិច្ចទាំងមូលហើយនៅក្នុងបច្ចេកទេស
គេកញ្ញាសន្ទុះថ្លៃទំនិញប្រើប្រាស់បាទភាគច្រើនគឺផ្ដោតទៅលើកញ្ចប់ទំនិញដែលប្រជាជនយើងប្រើប្រាស់ជារួមទៅតាមការកណនីហើយនឹងសូចនាករមុខទំនិញដែលប្រើប្រាស់ខាងវិទ្យាសាស្ត្រជាតិលោកប្រើប្រាស់ហ្នឹងនៅក្នុង CPI ហ្នឹងមានច្រើនបាទមិនតិចជាង40មុខទេតាមមើលណាបាទអាហ្នឹងអញ្ចឹងបើសិនណាគ្រប់មុខទំនិញទាំងអស់ភាគច្រើនឡើងហើយយើងកណនាទៅធៀបនឹងពេលគោលអញ្ចឹងវាមានអតិផរណាបាទអតិផរណាតកតងទៅនឹងទំនិញហ្នឹងបាទហើយលុយហើមសំខាន់បំផុតគឺយើងប្រៀបធៀបទៅនឹងអត្រាប្តូរប្រាក់នៃប្រទេសដទៃទៀតដែលយើងធ្វើពាណិជ្ជកម្មជាមួយគាត់ទេឥឡូវយើងលើកឧទាហរណ៍ជាមួយនឹងដុល្លារអាមេរិកទៅចុះកាលណាបើលុយខ្មែរយើងថោកប្រជាជនយើងគាត់ថាលុយហើមហើយប្រៀបធៀបនឹងដុល្លារឧបមាថាឥឡូវនេះយើងទិញ$1ឧទាហរណ៍ថា$4,500មកបើស្អែក$1ថ្លៃរហូតទៅដល់$5,000អញ្ចឹងលុយយើងថោកអានោះគឺយើងប្រៀបធៀបនឹងអត្រាប្តូរប្រាក់ជាមួយនឹងប្រទេសដែលយើងធ្វើពាណិជ្ជកម្មជាមួយបាទសូមអរគុណខ្ញុំសូមងាកទៅអ្នកស្រីណតាសាទៀតតាមការចាក់ចូលរបស់ខ្ញុំទៅលើក្រុមបាតកោដែលធ្វើបាតកម្មកន្លងមករបស់គណៈបកសង្គ្រោះជាតិជាច្រើនដងឃើញថាពួកគាត់មកចូលរួមធ្វើបាតកម្មមិនមែនមានន័យថាពួកគាត់មកគាំទ្រគណៈបកសង្គ្រោះជាតិទាំងអស់ដើម្បីជួយទាមទារស្វែងរកភាពយុត្តិធម៌នៃលទ្ធផលរបស់ឆ្នោតទេគឺបញ្ហាសំខាន់ហ្នឹងគឺដោយសារតែវាមានវិបត្តិសង្គមជាច្រើនដែលកើតមានវិបត្តិសង្គមបញ្ហាជាក់ស្ដែងដែលពួកគាត់លើកគឺតែពីរចំណុចសំខាន់គឺភាពអត់ការងារធ្វើក្នុងសង្គមកាន់តែច្រើនហើយនឹងទំនិញឡើងថ្លៃហ្នឹងតើបើសិនជារដ្ឋាភិបាលមិនមានយន្តការច្បាស់លាស់នៅក្នុងការទប់ស្កាត់អំពីបញ្ហាទេតើនឹងមានភាពចលាចលក៏ភាពវឹកវរនៅក្នុងប្រទេសដែរទេបាទចាអរគុណយើងគិតថាទំនៀមតម្លៃទំនិញដែលធ្វើការសពថ្ងៃឧទាហរណ៍ជាម្ហូបអាហារសម្លៀកបំពាក់អីចឹងគឺវាជាទំនិញដែលមិនអាចខាត់បងមិនអាចត្រូវទិញដោយសារអីបើអត់ទៅគឺចាយើងត្រូវចិញ្ចឹមជីវិតចឹងហើយចឹងបើសិនជាគាត់អត់មានទំនិញឡើងថ្លៃហើយបើសិនជាគាត់រកការងារអត់បានហើយបើសិនជាគាត់រកការងារគឺចំណូលអត់គ្រប់គ្រាន់គឺពេលហ្នឹងវាធ្វើឲ្យគាត់មិនអាចបង្កើនជីវភាពរបស់គាត់ហើយសប្តាហ៍ហ្នឹងគឺពេលនោះកម្មការនេះហើយកម្មករនៅក្នុងវិស័យកាត់ដេរគឺគាត់ជួបលំបាកដោយសារមិនគ្រាន់តែថាប្រាក់ខែតិចគឺគាត់ជួបបញ្ហាសុខភាពគាត់ហត់នឿយដោយសារគាត់ធ្វើការលើសពី8ម៉ោងនៅក្នុងមួយថ្ងៃដើម្បីមានចំណូលថែមហើយពេលណាដែលគាត់ធ្វើការហត់ចឹងទំនិញឡើងថ្លៃគាត់អត់សូវបានម្ហូបអាហារគ្រប់គ្រាន់គាត់ទៅធ្លាក់ឈឺគឺចំណូលរបស់គាត់គឺកាន់តែតិចដោយសារគាត់ត្រូវថែរក្សាទៅពេទ្យទៅអីអញ្ចឹងហើយពេលណាដែលគាត់បានចេញសម្ដែងថាគាត់មិនសូវជាថាចូលជាដោយសារមានគោលបំណងថាធ្វើការផ្លាស់ប្ដូរផ្នែកនយោបាយអញ្ចឹងគឺអានោះវាជាសញ្ញាមួយវាជាសម្លេងមួយសម្រាប់រដ្ឋាភិបាលឲ្យគាត់យកចិត្តទុកដាក់ឲ្យរកដំណោះស្រាយឲ្យវិស័យនឹងទាំងមូលត្រូវពិនិត្យមើលថាតែប្រាក់បៀវត្សនៅក្នុងមួយខែគឺវាគ្រប់គ្រាន់ទេអត់ហើយថ្មីហ្នឹងគឺពេលហ្នឹងឮថាអាចមានការក្នុងខែ1ឆ្នាំក្រោយគឺមានការជជែកគ្នារវាងរោងចក្រកាដេរនិងតំណាងកម្មករបាទដើម្បីឡើងប្រាក់ខែប៉ុន្តែនៅក្នុងនោះគឺកុំអោយថាឡើងប្រាក់ខែហើយពេលហ្នឹងទំនិញឡើងថ្លៃទន្ទឹមគ្នាគឺពេលនោះវាអត់សូវមានប្រយោជន៍ចាអញ្ចឹងពេលនោះអានោះវាធ្វើយកចិត្តទុកដាក់ថាតែប្រាក់ខែប៉ុន្មានដែលអាចជាគ្រប់គ្រាន់ដើម្បីចិញ្ចឹមជីវិតចាសុខភាពវឹកវរសង្គមអាចកើតមានទេបើមិនជានៅតែបន្តអញ្ចឹងខ្ញុំគិតថាបដិវត្តរបៀបឧទាហរណ៍នៅប្រទេសអារ៉ាប់អីចឹងជាដើមដែលមានប្រហែលឆ្នាំមកហើយគឺពេលនោះមាន
មានបញ្ហាចឹងជំនាញឡើងថ្លៃអត់មានការងារធ្វើហើយជាពិសេសគឺសម្លេងគាត់គឺពេលហ្នឹងរដ្ឋាភិបាលរបស់គាត់គឺអត់ស្ដាប់ចឹងក្នុង3ហ្នឹងគឺតយកចិត្តទុកដាក់ក្នុងការឆ្លើយតបនឹងតម្រូវការរបស់ប្រជាពលរដ្ឋចា៎បាទអរគុណបាទខ្ញុំសូមអរគុណអ្នកស្រីកំណារិសាខ្ញុំតាមការប្រសាជួយខ្ញុំសូមបន្ថែមទៅលើអ្នកស្រីមានប្រសាសន៍បន្តិចទាក់ទងនឹងបញ្ហាឡើងថ្លៃទំនិញដោយសារតែកម្ពុជាយើងក៏ធ្លាប់ជួបបញ្ហាឡើងថ្លៃទំនិញម្ដងដែរឆ្នាំ2008ហ្នឹងគឺឡើងថ្លៃមែនទែនការឡើងថ្លៃហ្នឹងគឺពិសេសនឹងប្រេងសាំងហើយនឹងតម្លៃស្បៀងអាហារមូលដ្ឋាននឹងមានអង្គអីត្រីសាច់អីជាដើមហ្នឹងហើយពេលហ្នឹងគេស្ថាប័នស្រាវជ្រាវនោះគេបានរកឃើញថាអត្រាអតិផរណាហ្នឹងបានកើនឡើង 20% នៅចន្លោះខែមិនិនាដល់ខែសីហាហើយតម្លៃស្បៀងអាហារហ្នឹងបានកើនឡើងរហូតដល់ 40% មកលើអត្រាអតិផរណាហើយមូលហេតុចម្បងនៃការឡើងថ្លៃនៅពេលហ្នឹងដោយសារតែការឡើងថ្លៃប្រេងឥន្ធនៈនៅលើទីផ្សារពិភពលោករួមទាំងវិបត្តិសេដ្ឋកិច្ចសកលហ្នឹងពេលនោះអ្នកដែលចំណេញនោះគឺឈ្មួញហើយអ្នកខាតបងនោះគឺអ្នកប្រើប្រាស់ដោយអ្នកស្រីបានលើកមិញហើយការស្រាវជ្រាវពេលនោះគេបានរកឃើញថាប្រជាពលរដ្ឋដែលរងគ្រោះនៅពេលនោះមានប្រមាណ7 លានអ្នកហ្នឹងដែលរងគ្រោះពីការឡើងថ្លៃទំនិញ3 លានអ្នកហើយប្រជាពលរដ្ឋ3 លានអ្នកហ្នឹងគេបានប្រើមធ្យោបាយដើម្បីបញ្ជៀសបញ្ហាការឡើងថ្លៃទំនិញអ្នកខ្លះហ្នឹងគេបន្ថយការទិញទំនិញអាហារមកប្រើប្រាស់ទៅអ្នកខ្លះខ្ចីបុលគេទៅអ្នកខ្លះហាមិនឲ្យកូនទិញនំចំណីអីញ៉ាំជាងហើយអ្នកខ្លះទៀតហ្នឹងឪពុកម្ដាយហ្នឹងកាត់បន្ថយការបរិភោគហើយអ្នកខ្លះទៀតដល់ថ្នាក់លក់ដីលក់ផ្ទះអីដើម្បីចំណាយពេលឡើងថ្លៃទំនិញហ្នឹងអញ្ចឹងមានន័យថាការឡើងថ្លៃទំនិញនឹងប៉ះពាល់ដល់អ្នកក្រីក្រជាពិសេសអ្នកក្រីក្រហ្នឹងរងគ្រោះខ្លាំងជាងគេហ្នឹងតាក់ទងនឹងបញ្ហានេះខ្ញុំចង់ជម្រាបសួរទៅលោកស្រីចន្ទធីតើខ្មែរយើងរដ្ឋាភិបាលកម្ពុជានឹងអាចរកដំណោះស្រាយអីរយៈពេលខ្លីដើម្បីដោះស្រាយបញ្ហាឡើងថ្លៃទំនិញបានទេគាត់មានសមត្ថភាពទេឬក៏មិនអាចបាទខ្ញុំជឿថារដ្ឋាភិបាលអាចមានលទ្ធភាពគ្រប់គ្រាន់ធ្វើការដោះស្រាយបញ្ហានេះបើសិនបើប្រិយមិត្តអ្នកស្ដាប់លោកបានតាមដានចាប់តាំងពីជិត2 ឆ្នាំកន្លងមកនេះក្រោយពីវិបត្តិហិរញ្ញវត្ថុហើយនៅវិបត្តិសេដ្ឋកិច្ចពិភពលោកឆ្នាំ2008-2009ហ្នឹងគឺថារដ្ឋាភិបាលបានអាណត្តិចាស់ហ្នឹងអនុម័តយុទ្ធសាស្ត្រជាតិគាំពារសង្គមបាទហើយយុទ្ធសាស្ត្រហ្នឹងគឺថាមានការទ្រទ្រង់ទៅដល់ប្រជាជនដែលងាយរងគ្រោះលក្ខណៈតកតងទៅនឹងការបដិបដាលឲ្យមានមុខរបរការផ្ដល់ការថែទាំជាស្បៀងអាហារការផ្ដល់ស្បៀងអាហារលក្ខណៈអានឹងអញ្ចឹងហើយខ្ញុំជឿថាកម្មវិធីនេះក៏កំពុងតែនៅបន្តនៅឡើយទេបាទនឹងចំពោះមុខអាចគួរតែបន្តកម្មវិធីនេះហើយនឹងពង្រីកបន្ថែមទៀតដើម្បីជួយទៅដល់ប្រជាពលរដ្ឋដែលងាយរងគ្រោះដទៃទៀតបាទហើយមួយទៀតខ្ញុំជឿថារដ្ឋាភិបាលអាចធ្វើទៅបានដែរបើសិនបើការឡើងថ្លៃនេះភាគច្រើនដោយអាស្រ័យទៅនឹងពន្ធអាករលើទំនិញនាំចូលពាក់ព័ន្ធទៅនឹងទំនិញមូលដ្ឋានដែលប្រជាជនយើងត្រូវការចាំបាច់ប្រើប្រាស់ខានមិនបានបាទរដ្ឋាភិបាលលោកអាចពិចារណាបន្ថយពន្ធអាករហ្នឹងឬក៏ថាលុបក៏បានដែរយើងមិនថាលុបទាំងអស់ទេមើលតែទំនិញណាដែលសំខាន់ចាំបាច់ប្រើប្រាស់ដោយប្រជាពលរដ្ឋយើងរាល់ថ្ងៃហ្នឹងជារឿងមួយខ្ញុំជឿថាអាចធ្វើទៅបានបើកាត់បន្ថយបានគឺថាសម្រួលបានដែរបាទក្នុងរយៈពេលចំពោះមុខហ្នឹងហើយនឹងដទៃទៀតគឺថាខ្ញុំជឿថាអន្តរាគមពីប្រទេសផ្ដល់ជំនួយដែលបានជួយប្រទេសកម្ពុជាហ្នឹងក៏គាត់អាចចូលរួមចំណែកដែរតាក់ទងទៅនឹងការផ្ដល់ការទ្រទ្រង់ផ្សេងសម្រាប់ជីវភាពប្រចាំថ្ងៃបាទប្រជាជនយើងបាទហើយtrong រឿងគោលនយោបាយឧបត្ថម្ភធននេះរដ្ឋាភិបាលមានទេមានជួយអ្នកក្រទៅរឿងបើនិយាយអំពីគោលនយោបាយឧបត្ថម្ភធននៅប្រទេសកម្ពុជាតាក់ទងទៅនឹងការផលិតអីផ្សេងហ្នឹងកន្លងមកអត់មានទេដែលតាមខ្ញុំដឹងណាបាទហើយបើយើងនិយាយថាឲ្យគួរតែមានយើងអាចលំបាកដែរដោយសារថារឿងនៅត្រង់ថាយើងជាសមាជិក WTO ហើយយើងក៏ជាសមាជិកនៅក្នុងក្របខ័ណ្ឌអាស៊ានដែរហើយធម្មតាកាលណាយើងនៅក្នុងក្របខ័ណ្ឌទាំងពីរនេះគឺគោល
ដៅសំខាន់បំផុតគឺកាត់បន្ថយរបាំងពាណិជ្ជកម្មហើយឧបត្ថម្ភធនតាក់ទងទៅនឹងវិស័យផ្សេងៗក្នុងប្រទេសនីមួយៗហ្នឹងអាចប៉ះពាល់អាហ្នឹងហើយបាទកន្លងមកធ្វើត្បិតតែមិនមានឧបត្ថម្ភធនមែនប៉ុន្តែក៏មានវិធានការខ្លះដែលផ្ដល់ឱកាសសម្រាប់វិនិយោគិនហើយប្រជាកសិករយើងឧទាហរណ៍ណាការអនុគ្រោះពន្ធយើងហៅថាវិសមកាលពន្ធដារឧបមាថាគាត់មកវិនិយោគក្នុងប្រទេសកម្ពុជាគាត់អាចនាំចូលមូលធនដោយមិនបង់ពន្ធហើយក្នុងរយៈពេលផលិតកម្មប្រមាណខែឬក៏ប្រមាណឆ្នាំគាត់អត់ត្រូវការបង់ពន្ធទេអាហ្នឹងក៏ជាការលើកទឹកចិត្តមួយការសម្រួលមួយរួចទៅហើយបើនិយាយអំពីប្រជាកសិករវិញថ្មីត្បិតតែអត់មានឧបត្ថម្ភធនតែការវិនិយោគថ្មីត្បិតតែនៅមានកម្រិតឡើយពីវិស័យសាធារណៈពីរដ្ឋាភិបាលការវិនិយោគតាក់ទងទៅនឹងការជួសជុលថែទាំសាងសង់ធារាសាស្ត្រផ្លូវថ្នល់ទីផ្សារលក្ខណៈនោះក៏ជាចំណែកមួយហើយបើថាយើងចង់ឲ្យមានឧបត្ថម្ភធនលុះត្រាតែរដ្ឋាភិបាលហើយប្រទេសយើងនឹងអាចមានលទ្ធភាពរកចំណូលចូលជាតិនឹងច្រើនណាស់បាទពីព្រោះឧបត្ថម្ភធនដូចយើងប្រើថ្នាំញៀនអញ្ចឹងតើធ្វើម្ដងហើយថ្ងៃក្រោយតើអត់ធ្វើទៀតប្រជាជនប្រកាសជារំជើបរំជួលហើយបាទហើយអានឹងត្រូវតែមានដើមទុនច្រើនត្រូវធ្វើបាទសូមទុនខ្ញុំសូមជម្រាបសួរទៅលោកគ្មានពីនៅក្នុងស្ថានភាពនយោបាយជាប់គាំងបច្ចុប្បន្ននេះបើយើងយ៉ាងទៀតស្របពេលដំណេញកាន់តែឡើងថ្លៃនេះនៅគ្រាតើប្រជាប្រដ្ឋប្រភេទណាដែលទទួលបានចំណូលសេដ្ឋកិច្ចច្រើននេះទេហើយប្រជាប្រដ្ឋប្រភេទណាដែលរងផលប៉ះពាល់សេដ្ឋកិច្ចនឹងខ្លាំងបាទកាលណាបើទំនិញឡើងថ្លៃយ៉ាងដូចនេះហើយក្នុងកលៈទេសៈនេះខ្ញុំជឿថាអ្នកដែលរងគ្រោះច្រើនជាងគេហ្នឹងគឺថាប្រជាពលរដ្ឋដែលក្រីក្រហើយនឹងកម្មករមន្ត្រីរាជការដែលគាត់មានបៀវត្សតិចនៅឡើយហ្នឹងបាទហើយបើយើងមើលទៅប្រជាពលរដ្ឋក្រីក្រក្នុងប្រទេសកម្ពុជាយើងហ្នឹងក៏នៅច្រើននៅឡើយទេប្រហែលជា3លានអ្នកឯណោះបាទអញ្ចឹងកាលណាបើទំនិញអស់ហ្នឹងឡើងថ្លៃគាត់ប្រកាសជារងគ្រោះហើយបាទហើយនិយាយពីអ្នកបានប្រយោជន៍ទៅវិញចំពោះក្នុងរយៈពេលខ្លីនេះយើងសួរថាតើមានឧស្សាហករណ៍ផលិតករណាអាចនឹងបានផលចំណេញពីនឹងទេបើយើងមើលវិស័យកែច្នៃអាហារឬក៏ទំនិញមូលដ្ឋានសម្រាប់ប្រជាជនក្នុងប្រទេសយើងហ្នឹងក៏ថានៅមានកម្រិតនៅឡើយទេអញ្ចឹងគាត់មិនអាចមានឱកាសឆក់ច្បាមយកអានឹងបាននៅឡើយដែរបាទបញ្ហាមួយទៀតបើយើងមើលនៅក្នុងប្រទេសរបស់យើងដោយលោកបានលើកពីខាងដើមអញ្ចឹងគឺពឹងអាស្រ័យទៅលើការនាំចូលផលិតផលពីប្រទេសជិតខាងអីអញ្ចឹងហើយប្រទេសយើងមិនមានផលិតផលក្នុងស្រុកច្រើនទេសម្រាប់ផ្គត់ផ្គង់នៅលើទីផ្សារឬក៏ធ្វើការនាំចេញអីអញ្ចឹងជាដើមលោកអានសិដ្ឋាលោកបានធ្វើការស្រាវជ្រាវបន្ថែមទៅលើបញ្ហាដែរលោកមានអ្វីចង់បន្ថែមទៅលើបញ្ហានេះបាទសូមអរគុណលោកសការីយ៉ាតាមការស្រាវជ្រាវរបស់ខ្ញុំនឹងមានរបាយការណ៍ខាងក្រសួងឧស្សាហកម្មរាយធម្មពលគេបានរកឃើញថានៅខ្មែរយើងមានសហគ្រាសច្រើនយើងមើលជារូបរាងមានសហគ្រាសច្រើនគេបានរកឃើញថាមានសហគ្រាសរហូតដល់សហគ្រាសធំប្រមាណ7-900រោងចក្រសហគ្រាសធំហើយសហគ្រាសនោះបង្កើតការងារបានកន្លះលានអ្នកហើយមួយទៀតហ្នឹងគឺសហគ្រាសខ្នាតតូចនិងសិប្បកម្មឧស្សាហកម្មខ្នាតតូចនិងសិប្បកម្មហ្នឹងមានចំនួនជាង 38,000 មូលដ្ឋានហើយបង្កើតការងារប្រមាណបានជា 200,000 នាក់ហើយវិស័យទាំងហ្នឹងបើយើងគិតជារួមហ្នឹងគឺបង្កើតតម្លៃគឺលក់បានតម្លៃជាង $6,000 លានក្នុងមួយឆ្នាំហើយនាំចេញបានទៀតអញ្ចឹងជារួមយើងឃើញថាយើងមើលជារួមទៅឃើញថាខ្មែរយើងកម្ពុជាមានសមត្ថភាពផលិតប៉ុន្តែបញ្ហានោះត្រង់ថាសហគ្រាសទាំងហ្នឹងភាគច្រើនស្ទើរតែ 100% ហើយប្រហែលជារបាយការណ៍នេះគេបានលើកឡើងថា 98% គ្រប់គ្រងជាលក្ខណៈគ្រួសារនេះជាបញ្ហាដែលកម្ពុជាមិនអាចផលិតទំនិញប្រើប្រាស់ដើម្បីជំនួសការនាំចូលបានទេអញ្ចឹងតាក់ទងទៅបញ្ហានេះខ្ញុំច្រើនតែឮអ្នកសេដ្ឋកិច្ចគេបាននិយាយលេងជាមួយគ្នាថាបញ្ហាអតិផរណាកើនឡើងនោះដោយសារតែយើងនឹងការឡើងថ្លៃទំនិញជាទូទៅអតិផរណានឹងដោយសារតែកម្ពុជានោះនាំចូលអត្រាអតិផរណាពីប្រទេសជិតខាងដូចជាប្រទេសថៃវៀតណាមអីចឹងខ្ញុំចង់សួរទៅលោកស្រីចន្ទធីដដែលនឹងតើអ្វីទៅជាការនាំចូលអតិផរណាពីប្រទេសជិតខាងហើយហេតុអីបានយើងចាំបាច់នាំចូលមកទន្ទឹមនឹង
បញ្ហាឡើងថ្លៃទំនិញនៅកម្ពុជាយើងពិបាកនឹងដោះស្រាយបាទថ្មីត្បិតតែរបាយការណ៍បង្ហាញថាយើងមានសហគ្រាសអីមានចំនួនច្រើនរាប់ពាន់ចឹងមែនហើយថាខ្នាតធំមាន900អីហ្នឹងយើងត្រឡប់ទៅមើលតួលេខឬក៏ស្ថិតិហ្នឹងវិញហើយសួរថាតើនៅក្នុងចំនួន900ឧស្សាហកម្មធំៗហ្នឹងតើមានស្អីខ្លះក្នុងនោះខ្ញុំជឿថាមានវិស័យកាត់ដេរស្បែកជើងអីឡាក់ហ្នឹងប្រហែលជិត700អីទៅហើយបាទហើយដោយលោកស៊ីថាបានលើកអំបញ្ញមិញហើយដតីផ្សេងទៀត98%គ្រប់គ្រងជាលក្ខណៈគ្រួសារដូច្នោះមានន័យថាជាឧស្សាហកម្មខ្នាតតូចឬក៏ខ្នាតមធ្យមទេបាទបើខ្នាតតូចខ្នាតមធ្យមភាគច្រើនខ្ញុំជឿថាអត់សម្រាប់បានវិមាត្រសេដ្ឋកិច្ចបានទេបាទផលិតនៅតែថ្លៃហើយក្រៅពីវិមាត្រសេដ្ឋកិច្ចសម្រាប់មិនបានហើយខ្ញុំមួយទៀតគេហៅថាវិសាលភាពនៃមុខទំនិញផលិតក៏មិនសម្រេចបានដែរវិមាត្រសេដ្ឋកិច្ចអង់គ្លេសថា economies of scale ហើយនឹងមួយទៀត economies of scope អានឹងវិសាលភាពនេះហើយសួរថាដល់អញ្ចឹងយើងផលិតអត់គ្រប់គ្រាន់សម្រាប់ផ្គត់ផ្គង់ក្នុងប្រទេសជាតិទេតាក់ទងទៅនឹងគ្រឿងកែច្នៃហើយសួរថាចាំបាច់នាំចូលពីគេមកធ្វើអីដើម្បីបើឥឡូវនេះយើងកំពុងតែពាក់ព័ន្ធរឿងអតិផរណាទៀតបើយើងមិននាំចូលមកគឺផ្គត់ផ្គង់អត់គ្រប់គ្រាន់នឹងតម្រូវការទីផ្សារទេធម្មតាជាបទពិសោធន៍ជាក់ស្ដែងជាទ្រឹស្ដីកណាពាណិជ្ជកម្មចំហគឺទាំងអស់គ្នាបានផលប្រយោជន៍បាទធម្មតាមានអ្នកខាតបង់មានអ្នកចំណេញហើយប៉ុន្តែគឺមានផលច្រើនហើយបើយើងនាំចូលមកនៅអតិផរណាដដែលយើងនាំចូលមកធ្វើអីបើយើងផលិតអត់បានយើងត្រូវការអញ្ចឹងត្រូវនាំចូលហើយបើអតិផរណាយើងពិនិត្យមើលទៅថាអតិផរណាហ្នឹងវាចេញពីប្រភពណាវាមានប្រភពរបស់វាអាចតាក់ទងអតិផរណាដោយសារតម្រូវការនៅក្រៅប្រទេសនៅពិភពលោកវាច្រើនដែរអញ្ចឹងក៏អតិផរណាឬក៏ដោយសារការដឹកជញ្ជូនដោយសារយើងប្រើប្រាស់ប្រេងអញ្ចឹងយើងដោះស្រាយទៅតាមផលឬក៏ហេតុមូលហេតុរបស់វាទៅបានបាទយើងមិនចង់និយាយថាបិទហ្មងទេបាទតែតងបញ្ហាហ្នឹងអ្នកស្រីណរសាមានចង់បន្ថែមចាខ្ញុំសូមបន្ថែមតិចខ្ញុំឃើញជួនកាលមានការយល់ច្រឡំថាយើងនាំចូលច្រើនហើយពេលនោះឧទាហរណ៍ថាមហូបអាហារអីចឹងគឺនាំចូលអ្វីដែលជាយើងអាចផលិតបានប៉ុន្តែនៅក្នុងពិភពលោកគឺពាណិជ្ជកម្មគឺវាបង្កើតឡើងដោយសារឧទាហរណ៍ថាប្រទេសមិនអាចផលិតទាំងអស់អ្វីដែលគាត់ធ្វើការមិនអាចផលិតទាំងអស់គឺអ្វីដែលគាត់អាចផលិតល្អជាងគេគឺគាត់ផលិតទៅហើយប្រទេសមួយទៀតដែលអាចផលិតទំនិញអីផ្សេងដែលប្រទេសទី1បានធ្វើការគឺពេលនោះបានគេធ្វើការពាណិជ្ជកម្មដោយសារឧទាហរណ៍ថាប្រទេសកគឺគាត់អាចផលិតទំនិញកដល់ថោកប្រទេសខអាចផលិតទំនិញខដោយថោកជាងពេលនោះគេចំណេញវិញជួនកាលវាមានយោបល់ថាយើងជំរុញឲ្យប្រទេសយើងចេះមានឧស្សាហកម្មដើម្បីផលិតដោយខ្លួនឯងសំខាន់ថាយើងមានការផលិតស្រេចហើយដើម្បីនាំចេញដូចជាកាត់ដេរអង្គជាដើមអញ្ចឹងហើយប៉ុន្តែសំខាន់ថាមិនធ្វើផ្អែកទៅលើតាទំនិញ2-3អញ្ចឹងដោយសារបើសិនជាមានការប៉ះពាល់នៅលើពិភពលោកនៅលើតម្លៃឧទាហរណ៍ថានៅលើតម្លៃសម្លៀកបំពាក់គឺពេលនោះវាធ្វើឲ្យប៉ះពាល់ទៅចំណូលដែលយើងបានហើយចំណូលដែលយើងបានពីការនាំចេញគឺធម្មតាយើងប្រើសម្រាប់ទិញអ្វីដែលយើងត្រូវការដើម្បីនាំចូលអញ្ចឹងក្នុងករណីនោះវាធ្វើមានដែលគេហៅ economic diversification ណាដែលយើងអាចមានប្រភពច្រើនដើម្បីធ្វើជាចំណូលសម្រាប់សេដ្ឋកិច្ចជាតិចា៎បាទម្យ៉ាងទៀតនៅក្នុងស្ថានភាពសេដ្ឋកិច្ចបែបនេះនិយាយចំថានៅក្នុងស្ថានភាពដែលទំនិញកាន់តែឡើងថ្លៃលើទីផ្សារតើប្រជាពលរដ្ឋខ្លួនឯងត្រូវរៀបចំខ្លួនត្រូវធ្វើយ៉ាងម៉េចខ្លះដើម្បីឲ្យជៀសផុតអំពីបញ្ហាកាន់តែលំបាកថែមទៀតបាទលោកស្រីចន្ទធីបាទតើប្រជាពលរដ្ឋគួររៀបចំខ្លួនរបៀបបែបម៉េចបាទក្នុងរយៈពេលខ្លីខ្ញុំជឿថាមានការលំបាកសម្រាប់គាត់ជាពិសេសប្រជាពលរដ្ឋដែលក្រីក្រជំរឿសហ្នឹងគឺថា
មានតែដូចលោកសិដ្ឋាបានលើកហ្នឹងឃើញថាបញ្ហាច្រើនណាស់ទៅហើយដែលគាត់ដោះស្រាយណាដោយសារថាលទ្ធភាពនៃការដោះស្រាយរបស់គាត់ហ្នឹងវាអត់មានមែនតើរឿងមួយដែលខ្ញុំចង់លើកគឺតាក់ទងទៅនឹងគោលនយោបាយអភិវឌ្ឍរបស់ប្រទេសជាតិដែលជាទូទៅខ្ញុំសង្កេតឃើញថាយើងអត់បានសូវចាប់អារម្មណ៍តាក់ទងរឿងការគ្រប់គ្រងហានិភ័យគោលនយោបាយអ្វីក៏ដោយការអភិវឌ្ឍដូចក្នុងជីវិតយើងហ្នឹងគាត់ថាសិតតែមានហានិភ័យកាលណាយើងអនុវត្តវិធានការនឹងមួយតើនឹងមានអ្វីកើតឡើងបើហានិភ័យនឹងកើតឡើងប៉ះពាល់ប្រជាជនក្រីក្រគាត់ដោះស្រាយបានទេអញ្ចឹងត្រូវមានផែនការគ្រប់គ្រងហានិភ័យនោះបាទយើងត្រូវសម្រួលមកថាដោះស្រាយជួយគាត់យ៉ាងម៉េចពេលតំណែងឡើងថ្លៃអញ្ចឹងយើងមានអន្តរាគមន៍ផ្គត់ផ្គង់អ្វីទៅអ្នកក្រគឺតំណែងមូលដ្ឋានដែលគាត់ត្រូវការចាំបាច់ខានមិនបានហ្នឹងក្នុងរយៈពេលខ្លីឬក៏រយៈពេលមធ្យមហើយបានយើងរកឱកាសការងារផ្សេងទៀតសម្រាប់គាត់កាលណាសេដ្ឋកិច្ចយើងដើរហើយឱកាសការងារមានសម្រាប់ពួកគាត់នឹងគាត់អាចដោះខ្លួនពីហានិភ័យអញ្ចឹងបានតែណាបើអត់មានទេគាត់ប្រកាសជាធ្លាក់ចូលក្នុងអន្តរភាពក្រីក្រនឹងឬអត់រួចទេអញ្ចឹងសម្រាប់សេចក្តីមកវិញមានថាប្រជាពលរដ្ឋមិនអាចមានមធ្យោបាយណាមួយដើម្បីឲ្យមានភាពងាយស្រួលទៅក្នុងបញ្ហាហ្នឹងទេផ្ទុយទៅវិញតើរដ្ឋាភិបាលត្រូវមានយន្តការបែបណាដើម្បីដោះស្រាយបញ្ហាហានិភ័យឬក៏បញ្ហាដំណឹងឡើងថ្លៃហ្នឹងបាទខ្ញុំសូមជ័យយោបល់តកតងជាមួយសំណួរហ្នឹងគឺដូចបានលោកចន្ទទីលើកឡើងគឺវិធានមានគោលនយោបាយមួយដើម្បីគ្រប់គ្រងអនិភ័យហើយយើងឃើញថានៅប្រទេសគេប្រទេសជំនឿនដែលមានការអភិវឌ្ឍខ្ពស់គឺគេជួបបញ្ហាចឹងដែរឧទាហរណ៍ថាមានប្រជាពលរដ្ឋរបស់គាត់គឺបាត់បង់ការងារអត់រកចំណូលអត់បានពេលនោះគឺរដ្ឋាភិបាលមានការរៀបចំគេហៅដូចជាការគ្រប់គ្រងក្នុងការទទួលស្បៀងអាហារគេរៀបចំជាគេហៅ food coupon ណាចាហ្នឹងគេមានស្រាប់ហើយគេសម្រាប់ជួយប្រជាពលរដ្ឋរបស់គាត់ដែលគាត់ជួបវិបត្តិបាទជាក់ស្ដែងនៅប្រទេសយើងអត់មានកម្មវិធីរបៀបហ្នឹងយើងមានតែការជួយតាក់ទងជាមួយមានមូលនិធិសម្រាប់ការថែរក្សាសុខភាពប៉ុន្តែនៅវិជាជាដំបូងមួយហើយការជួយប្រជាពលរដ្ឋនៅក្នុងការទទួលស្បៀងអាហារវាត្រូវជាវាគួរជាគោលនយោបាយកាត់ឲ្យកាត់មិនគ្រាន់តែពេលណាដែលមានដូចថាគ្រោះអន្តរាយអញ្ចឹងបានពេលនោះយើងធ្វើចាត់វិធានការគឺត្រូវមានជាគោលនយោបាយមួយចេះស្ដែងពេលណាដែលយើងមានការប៉ះពាល់ពីសេដ្ឋកិច្ចចា៎បាទអរគុណបញ្ហាមួយទៀតលោកស្រីចន្ទធីមានបន្ថែមទៅនឹងយន្តការដោះស្រាយរដ្ឋាភិបាលនៅពេលបច្ចុប្បន្នហ្នឹងខ្ញុំបានលើកមុនហ្នឹងដែលលោកស៊ីថាបានសួរហើយគឺថាចាត់អតិភិបតាក់ទងទៅនឹងពន្ធដារបើតាក់ទងតំណែងមូលដ្ឋានរដ្ឋាភិបាលអាចគូកាត់បន្ថយឬក៏មិនយកក៏បានដែរបាទហើយនឹងដូចបានលើកមានហើយមុនហ្នឹងគឺថាកម្មវិធីគាំពៀសង្គមគួរត្រូវបន្តហើយនៅពង្រីកបាទហើយអនុត្តរអនុវត្តជាប្រចាំដោយប្រទេសគេអញ្ចឹងគេដឹងថាក្នុងមួយខែអ្នកដែលនឹងរងគ្រោះដោយបញ្ហាសេដ្ឋកិច្ចអត់ការងារធ្វើមានប្រមាណហើយគាត់ត្រូវការស្បៀងគាត់ត្រូវការកន្លែងស្នាក់នៅអញ្ចឹងគាត់មានអាប័ណ្ណដែលដូចណាតាសាបានលើកហ្នឹងគឺគូប៉ុងហ្នឹងឯងបាទគាត់យកហ្នឹងទៅបដូរដើម្បីដល់ពេលរត់រកកន្លែងធ្វើការបានហើយគាត់ទៅធ្វើការទៅអាហ្នឹងគាត់រួចចេញពីការត្រូវត្រង់ហ្នឹងហើយអ្នកផ្សេងទៀតអាចទទួលការត្រូវត្រង់ហ្នឹងបានគេថាកម្មវិធីផែនការហានិភ័យសម្រាប់គ្រប់គ្រងទាំងរឿងសេដ្ឋកិច្ចទាំងរឿងផ្លាស់ប្ដូរអាកាសធាតុលក្ខគួរតែមានហើយនឹងអនុវត្តគេថាប្រុងជើងការតែម្ដងកាលណាបើយើងគ្មានផែនការគ្រប់គ្រងហានិភ័យទេតែកាលណាហានិភ័យកើតឡើងមកព្រឹបភ្ញាក់ផ្អើលយើងរត់ភ្នែកសប្រជាជនយើងរត់តែលំបាកហើយយើងប្រកាសជាធ្វើឲ្យមានការរំជើបរំជួលសង្គមជិះមិនរួចទេបាទតែកាលណាប៉ះពាល់មនុស្សច្រើនបាទតាមការស្រាវជ្រាវរបស់ខ្ញុំនៅពេលស្ថានភាពនយោបាយជាប់គាំងនៅពេលបច្ចុប្បន្នហ្នឹងគឺមានកត្តាសំខាន់មួយទៀតដែរដែលធ្វើឲ្យតំណែងឡើងថ្លៃហ្នឹងគឺមាន3សំខាន់ទី1គឺទំនាស់ផ្ទៃក្នុងរបស់អ្នកនយោបាយនៅក្រៅពេលការបោះឆ្នោតទី2ការអនុវត្តច្បាប់យកពន្ធឲ្យបានគ្រប់ដោយលោកបានលើកឡើងអញ្ចឹងគឺដើម្បីបង្កើនប្រាក់ចំណូលរបស់រដ្ឋយកមកបើកប្រាក់ខែជូនមន្ត្រីរាជការហើយទី3ហ្នឹងគឺតំណែងឡើងថ្លៃនេះក៏ដោយសារកត្តាក្រុមមជ្ឈត្តកម្មឬក៏ក្រុមអាជីវករនឹងបានដំឡើង
ថ្លៃដោយខ្លួនឯងអញ្ចឹងនៅពេលហ្នឹងយើងឃើញថាការដំឡើងថ្លៃហើយហាក់បីដូចជារដ្ឋាភិបាលមានយន្តការទប់ស្កាត់នៅក្នុងការគ្រប់គ្រងរបស់ក្រុមអាជីវករទេតើបញ្ហាយ៉ាងម៉េចវិញលោកបាទខ្ញុំមិនច្បាស់នៅសំណួរគ្រប់គ្រងអាជីវករចង់និយាយថាការក្នុងការទប់ស្កាត់នៃការដំឡើងថ្លៃក្រុមធ្វើឱកាសនិយមមានន័យថានៅពេលដែលមានបញ្ហាអីមួយនៅប្រទេសជិតខាងដូចនៅថៃមានចលាចលកោតកម្មអីចឹងហើយដូចគោលនយោបាយស្ថាប័នរដ្ឋមន្ត្រីគយរបស់កម្ពុជាហ្នឹងអ្នកលក់ដូរមួយចំនួនគាត់គេងចំណេញគាត់ថាមានបញ្ហាគាត់គេងគាត់ទៅឡើងថ្លៃស្រេចចិត្តនេះណាតើធ្វើម៉េចអានឹងខាងរដ្ឋាភិបាលខាងណាជួយបានក្នុងការរឹតបន្តឹងពួកនោះខាងណាអានេះតតែយើងមានយន្តការហើយយើងត្រូវការមនុស្សទៀតហើយធម្មតាអ្នករកស៊ីប្រកាសជាមានអ្នកដែលយើងចំពោះខ្ញុំមិនចាត់ថាពួកគាត់ជាអ្នកខលខូតទេហើយបើយើងនិយាយភាសាបច្ចេកទេសអង់គ្លេសគេហៅថា profiteering តែកាលណាបរិមាណផ្គត់ផ្គង់មិនគ្រប់គ្រាន់តម្រូវការច្រើនគាត់ជាឱកាសតម្លើងថ្លៃហើយដើម្បីគ្រប់គ្រងអានឹងបានរដ្ឋដាក់កំណត់ថាត្រូវតែបញ្ចុះតម្លៃឬក៏រក្សាតម្លៃទេនោះយើងខ្ទាស់រដ្ឋធម្មនុញ្ញទៀតរដ្ឋធម្មនុញ្ញនិយាយថាទីផ្សារសេរីបាទដល់ពេលរដ្ឋលូកដៃលែងសេរីហើយបាទបើថាឥឡូវលូកដៃបានអញ្ចឹងត្រូវការមានមនុស្សទៅតាមគ្រប់កន្លែងក្រុមឈ្មួញទាំងអស់ដែលមានឃ្លាំងមានអីផ្ទៀងផ្ទាត់មើលថាស្តុកគាត់មានប្រមាណតម្លៃគាត់មកក៏បញ្ចេញលក់ទៅហើយតម្លៃតាមផ្សារបោះបងដាក់ស្រេចនៅផ្សារ Lucky នៅផ្សារ Pencil ឧទាហរណ៍ណាគេបោះតម្លៃវាស្រេចអញ្ចឹងអត់មានលក់លើសនោះអត់ចាំបាច់តថ្លៃទេអញ្ចឹងតើមានមនុស្សទៅតាមមើលតាមផ្សារថ្មីអូស័យគ្រប់ខេត្តគ្រប់ស្រុកទាំងអស់យើងអានោះត្រូវមនុស្សច្រើនទៀតបាទហ្នឹងខ្ញុំមានសំណួរមួយលោកស្រីចន្ទធីមានប្រសាសន៍ថាខ្មែរយើងកាន់សេដ្ឋកិច្ចទីផ្សារសេរីអញ្ចឹងបើសិនជាក្រុមឈ្មួញនោះគាត់ខົບខិតគ្នាតើពេលហ្នឹងរដ្ឋាភិបាលអាចជួយអន្តរាគមន៍ទេពេលហ្នឹងកាលណាបើឈ្មួញគាត់ខົບខិតគ្នារដ្ឋាភិបាលដាច់ខាតត្រូវមានអន្តរាគមន៍ហើយនៅប្រទេសគេក៏គេមានច្បាប់នឹងដែរបាទនៅផ្សារសេរីមែនប៉ុន្តែមិនអនុញ្ញាតឲ្យអ្នករកស៊ីហ្នឹងគាត់ថាសុំកលុំគ្នាទេបើយើងនៅភាសាអង់គ្លេសគេថានៅអាមេរិកកាំងក្តីគេមាន anti trust law អាមេរិកកាំងចាប់ផ្ដើមរឿងផ្សារសេរីនឹងយូរដល់ពេលមានបញ្ហាហ្នឹងអញ្ចឹងគេមាន anti trust law ហ្នឹងកាលណាឯងសុំកលុំគ្នារដ្ឋាភិបាលរកឃើញអ្នកឯងត្រូវមានបញ្ហាត្រូវសងប្រទេសជាតិបងជប៉ុនអីលាក់នឹងលាក់បាទខ្មែរយើងអត់មានទេច្បាប់anti trust law ស្រុកខ្មែរតាមដានកន្លងមកគឺថាមិនទាន់មានទេបាទសូមអរគុណច្រើនលោកមិនពីដោយសារនាទីយើងមកដល់ទីបញ្ចប់ហើយខ្ញុំបាទសាករិយានិងលោកអានសិដ្ឋាសូមគោរពលាមនុស្សស្ដាប់ទាំងអស់ត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាលោកនាងកញ្ញាប្រិយមិត្តស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះសូមបញ្ចប់តែត្រឹមនេះលោកនាងកញ្ញាអាចបើកស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកនាងនឹងអាចបើកស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 17735 kHz ស្មើនឹងកម្ពស់ 17 ម៉ែត្រពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រលោកនាងកញ្ញាក៏អាចបើកស្ដាប់វិទ្យុអាស៊ីសេរីតាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅវិទ្យុមណ្ឌលព័ត៌មានស្ត្រីកម្ពុជា FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំនិង FM 92.25 MHz នៅខេត្តស្វាយរៀងដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះវិទ្យុសំបុកឃ្មុំ FM 105 MHz ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះវិទ្យុ FM 90 MHz នៅភ្នំពេញវិទ្យុឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបងវិទ្យុស្ទឹងសែន FM 88.5 MHz នៅខេត្តកំពង់ធំនិងវិទ្យុគិរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 7 កន្លះនិងនៅពេលយប់ចាប់ពីម៉ោង 9 កន្លះដល់ម៉ោង 10 កន្លះវិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះនិងវិទ្យុសំឡេងអន្តរទេវី FM 90.20 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10
យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទអានស៊ីថាវលោកទីនសការីយ៉ានិងអ្នកស្រីខែសំណងព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចាសសូមជម្រាបលា